ជាតិរបស់យើងសំពីវិស្វកម្មនិងភាពឆ្នៃប្រឌិតយើងមានឆន្ទៈធ្វើឲ្យវិស័យសំណង់ក្លាយជាកន្លែងការងារមួយប្រកបដោយសុខភាពនិងផាសុកភាពខ្ពស់និងបំផុសនៃការសាងសង់អគារតាមបែបទំនើបយើងរចនាអគារដែលឈរបានរឹងមាំរយឆ្នាំ នឹងសម្រាប់សម្រាប់អាគីទាំងនោះឲ្យមានប្រណិតភាពខ្ពស់យើងកាត់ចោះផ្សាតនិងផ្គុំដៃហើយធ្វើឲ្យអាគីទាំងនោះមានជីវិតរស់រវើក ជឿថាសុខុមាលភាពរបស់មនុស្សម្នាក់គឺជាប្រភពនៃទង្វើល្អក្នុងសង្គមយើងជៀសវាងការបន្សល់ទុកនូវស្លាកស្នាមអវិជ្ជមានដល់បរិស្ថាននិងផែនដីព្រោះយើងជឿជាក់ថាការបន្សល់ខ្លួនឯងជាមួយនឹងធម្មជាតិគឺជាការរីកចម្រើនដ៏មាននិរន្តរភាពបំផុត